I got up it's been raining មានន័យថាម៉េចបងប្អូនបាទចាប់តាំងពីងើបពីគេងមក it's been raining ភ្លៀងហ្នឹងគឺភ្លៀងរហូតហ្មងមេឃហ្នឹងភ្លៀងរហូតហ្មង it's been raining ពេល it's been មកពេល it has been raining ណាគេប្រើក្នុងប្រយោគ present perfect passive continuous កម្មភាពពវាមានន័យថាវាចាប់ផ្ដើមហើយកំពុងបន្តទៅទៀតណាសួស្តីបងប្អូនប្រិយមិត្តរៀនភាសាអង់គ្លេសបាទក្នុងពេលនេះខ្ញុំយកអំពីរបៀបក្នុងការប្រើប្រាស់ sin នេះគឺវាមានមុខងារធំ3បែបគឺទី1គឺយើងប្រើក្នុងលក្ខខណ្ឌ conjunction ទី2ប្រើក្នុងលក្ខខណ្ឌ preposition ហើយនិង adverb clause អញ្ចឹងកាលណាគេនិយាយពី sin ប្រើក្នុង conjunction វាមានតួនាទីអីខ្លះ preposition មានតួនាទីអីខ្លះក្នុង adverb clause មានតួនាទីអីខ្លះបងប្អូនមករៀនជាមួយនឹងខ្ញុំបាទតែម្ដងបាទអូខេបាទអញ្ចឹងបងប្អូនចូលមកក្នុងការប្រើប្រាស់ពាក្យ sin បាទ sin នេះយើងប្រែថាដោយសារតែឬក៏ចាប់តាំងពីណា sin ប្រែថាដោយសារតែឬក៏ចាប់តាំងពីបាទអញ្ចឹងការប្រែថាដោយសារតែឬចាប់តាំងពីនេះគឺវាមានពីរបែបក្នុងការប្រើប្រាស់ក្នុង adverb ទី1គឺឲ្យឈ្មោះថាការប្រើប្រាស់ក្នុង adverb clause of time អញ្ចឹងកាលណាប្រើ sin នៅក្នុង adverb clause of time យើងប្រែថាចាប់តាំងពីឬក៏ចាប់តាំងតែណាទី2កាលណាយើងប្រែថា sin ប្រែថាដោយសារតែគឺយើងប្រើក្នុង adverb clause of reason មានន័យថាដោយសារតែបាទអូខេបងប្អូនចូលមកលំអិតថាការប្រើប្រាស់ក្នុង adverb clause of time នឹងគឺយើងប្រើក្នុងលក្ខខណ្ឌអីខ្លះបាទឧទាហរណ៍ថា adverb clause of time យើងប្រែថាចាប់តាំងពីណាអញ្ចឹងទម្រង់របស់វាយើងប្រើបានពីរបែបណាទម្រង់របស់វាគឺយើងដាក់ sin ហើយ plus clause plus comma plus clause មកអញ្ចឹងបងប្អូនត្រូវចាំថាកាលណាគេយក sin ដាក់នៅខាងដើមប្រយោគណាដាក់នៅខាងដើមប្រយោគអញ្ចឹង sin នៅខាងដើមប្រយោគគឺយើង sin plus clause plus comma ហើយ plus clause មួយទៀត sin នេះនៅខាងកណ្ដាលប្រយោគម្ដងអញ្ចឹងកាលណា sin នៅខាងកណ្ដាលប្រយោគបងប្អូនអត់ចាំបាច់ដាក់ comma ទេគឺយើងប្រើ clause plus sin plus clause មកបាទឧទាហរណ៍នៅក្នុងកិច្ចការងារដែលប្រើក្នុង sin ប្រើ adverb clause of time ណាឧទាហរណ៍ថា Tida hasn't phoned since she went to កោះកុងណា Tida hasn't phoned since she went to កោះកុងTida ហ្នឹងគឺអត់ដែលទេទូរស័ព្ទមកសោះតាំងតែពីទៅកោះកុងណាតាំងតែពីនាងបានទៅខេត្តកោះកុងមកដែលតាក់តងមកផ្ទះមកសំបែងសោះទៅរហូតហ្មងលេងតាក់តងមកណាsince I got up it's been raining ណា since I got up it's been raining មានន័យថាម៉េចបងប្អូនបាទចាប់តាំងពីងើបពីគេងមក it's been raining ភ្លៀងហ្នឹងគឺភ្លៀងរហូតហ្មងមេឃហ្នឹងភ្លៀងរហូតហ្មង it's been raining ពេល it's been មកពេល it has been raining ណាគេប្រើក្នុងប្រយោគ present perfect passive continuous កម្មភាពពវាមានន័យថាវាចាប់ផ្ដើមហើយកំពុងបន្តទៅទៀតណាអញ្ចឹងគេប្រើ it has been raining បាទអញ្ចឹង since I got up it's been raining ចាប់តាំងពីងើបពីគេងភ្លៀងធ្លាក់រហូតហ្មងមួយទៀត I have been very busy since I came back from holiday ណា I have been very busy since I came back from holiday មានន័យថាម៉េចខ្ញុំរវល់ខ្លាំងមែនតើណា I have been very busy ខ្ញុំរវល់ខ្លាំងមែនតើណា since I came back from holiday ចាប់តាំងពីមកពីដើរលេងកម្សាន្តមកនៅខេត្តមកគឺភ្លៀងរហូតមក sorry រវល់រហូតមកអញ្ចឹងរវល់រហូតអញ្ចឹងទៅគាត់អត់មានពេលទំនេរដើម្បីធ្វើកិច្ចការងារអីផ្សេងទេណាបាទអូខេបន្ទាប់មកទៀត clear បន្ទាប់មកទៀតប្រើក្នុង adverb clause of reason ណា adverb clause of reason អញ្ចឹង sin ប្រើក្នុង adverb clause of reason គឺយើងប្រែថាដោយសារតែឬក៏ព្រោះតែបើ sin ប្រើក្នុង adverb clause of time យើងប្រែថាចាប់តាំងពីឬក៏តាំងតែណាអញ្ចឹង adverb clause of reason អញ្ចឹងទម្រង់របស់វាអត់ខុសគ្នាពីការប្រើប្រាស់ adverb clause of time ទេទម្រង់របស់វាប្រើដូចគ្នាក៏ប៉ុន្តែការប្រែវាខុសគ្នាណាចឹងកាលណាបងប្អូនយក sin មកដាក់ខាងដើមប្រយោគបងប្អូនដាក់ sin ហើយបន្ទាប់មកគឺ clause នោះគឺមានន័យថាប្រយោគបន្ទាប់ពីប្រយោគមកបងប្អូនប្រើ comma មួយហើយ plus ប្រយោគមួយទៀត plus clause មួយទៀតណា
ឬក៏វាមានតម្រងពីរបែបឬក៏បងប្អូនដាក់ clause នៅខាងដើមប្រយោគបន្ទាប់មក plus sin បន្ទាប់ពី plus sin ហើយគឺ plus clause ជាងវាមានតម្រងពីរបែបទី1 sin នៅខាងដើមប្រយោគទី2 sin នៅកណ្ដាលប្រយោគគឺអត់ប្រើ comma ទេបាទឧទាហរណ៍ណាបងប្អូនឧទាហរណ៍ថា since he was too much in that he went to Thailand ណា since he was too much in that he went to Thailand ណាមានន័យថាចាប់តាំងពីគាត់ជាពាក្យបំដលគេពេកហ្នឹងគាត់ក៏ទៅរកស៊ីនៅឯថៃណា he went to Thailand គាត់ក៏ទៅបាងកកទៅថៃអញ្ចឹងណាអញ្ចឹងបងប្អូនឃើញស៊ីននៅខាងដើមប្រយោគគឺ he was too much in that ហ្នឹងគេឲ្យឈ្មោះថា clause បន្ទាប់មកបងប្អូនប្រើ comma មួយគេហើយបន្ទាប់មក plus clause មួយទៀតនោះ he went to Thailand he went to Thailand គឺ plus clause អញ្ចឹងស៊ីននៅខាងដើមប្រយោគបងប្អូនកុំភ្លេចដាក់ comma ណា since he was too much in that he went to Thailand ដោយសារតែគាត់ជាប់ម្ដងគេពេកគាត់ក៏ទៅរកស៊ីនៅថៃ he sold the house since it was too small he sold the house since it was too small មានន័យថាគាត់នឹងបានលក់ផ្ទះមួយខ្នងដោយសារតែផ្ទះនោះដោយ it ហ្នឹងគឺផ្ទះហ្នឹងដោយសារផ្ទះហ្នឹង was too small ដោយសារតែផ្ទះហ្នឹងគឺវាតូចពេកអញ្ចឹងផ្ទះតូចពេកទៅគាត់ឈានទៅដល់ការលក់ផ្ទះហ្នឹងអញ្ចឹងបងប្អូនឃើញ sin នៅខាងដើមប្រយោគ sin នៅខាងដើមប្រយោគនេះគឺបន្ទាប់មក plus clause ហើយខាងដើមខាងbeginning of the sentence ហ្នឹងគឺ clause ដូចគ្នាណាខាងដើមប្រយោគហ្នឹងគឺ clause ដូចគ្នាអញ្ចឹងអា sin នេះគឺអត់ចាំបាច់ដាក់ comma ទេណាបាទមួយទៀត since my phone battery is running low I can't talk to you longer ណា since my phone battery is running low I can't talk to you longer មានន័យថាដោយសារតែថ្មទូរស័ព្ទរបស់ខ្ញុំហ្នឹងគឺវា is running low គឺវាអស់ថ្មណាវាជិតអស់ថ្ម I can't talk to you longer ដូច្នេះហើយខ្ញុំអត់អាចនិយាយជាមួយអ្នកបានយូរទេណាអញ្ចឹង running low គឺ low នេះគឺយើងប្រែថាចុះទាបឬក៏ខ្សោយយើងវាជិតអស់ថ្មវាប្រើគេប្រើនៅក្នុងប្រយោគ continuous ហ្នឹងសម្រាប់ទៅលើវាជិតអស់ថ្មកំពុងតែលោតអាក្រហមប៉ែមកបាទ clear បន្តមកទៀតណាបាទ clear បន្តមកទៀតគឺមុខងារ function របស់ sin នេះ sin នេះយើងប្រើរួមយើងប្រែថាដោយសារតែឬក៏ចាប់តាំងពីហ្នឹងយើងប្រើក្នុងគោលការណ៍រួមប៉ុន្តែ sin នេះវាមានមុខងារ3ធំបងប្អូនទី1មុខងារដើរតួជា conjunction ណាកាលណាបងប្អូនយក sin ដើរតួជា conjunction អញ្ចឹង sin plus clause មានន័យថាបន្ទាប់ពី sin មកគឺវាមានប្រយោគទី2វាដើរតួជា preposition ណាកាលណា sin ដើរតួជា preposition បន្ទាប់ពី sin មកគឺ plus object object គឺកម្មបត្តិទី3គឺវាប្រើក្នុង adverb អញ្ចឹងបងប្អូនមកមើលឧទាហរណ៍មួយបានបងប្អូនយល់កាន់តែច្បាស់បាទឧទាហរណ៍ថា I have been unwell since I returned from Gothenburg ណា I have been unwell since I returned from Gothenburg ខ្ញុំនឹងអត់សូវស្រួលខ្លួន I have been unwell ខ្ញុំនឹងអត់សូវស្រួលខ្លួនទេចាប់តាំងតែពីខ្ញុំបានត្រឡប់មកពីខេត្តបាត់ដំបងអញ្ចឹងបងប្អូនឃើញ I have been unwell នេះគេឲ្យឈ្មោះថា clause ហើយ since I return from បាត់ដំបងហ្នឹងគឺ clause មួយដែរមានន័យថាប្រយោគណាកាលណាបងប្អូននិយាយពីប្រយោគបងប្អូនដឹងថាប្រយោគគឺតើតែមាន subject មាន verb មានកម្មបត្តិ3ហ្នឹងគេឲ្យឈ្មោះថាមកប្រយោគទៅអញ្ចឹងដោយអានេះ I ឲ្យឈ្មោះថាប្រធានហើយ return ហ្នឹងគេឲ្យឈ្មោះថា verb from បាត់ដំបងជា phrase មួយណាអញ្ចឹង since I return from បាត់ដំបង since នេះគេឲ្យឈ្មោះថា conjunction ណាជាឈ្នាប់ពាក្យថា conjunction មានន័យឈ្នាប់ណា he has been hospitalized since Monday ណា he has been hospitalized since Monday គាត់នឹងត្រូវបានគេបញ្ជូនទៅព្យាបាលនៅឯមន្ទីរពេទ្យ since Monday ចាប់តាំងពីថ្ងៃច័ន្ទម្លេះអញ្ចឹង Monday ហ្នឹងគេឲ្យឈ្មោះថា object ណាបងប្អូនហើយ since នេះគឺដើរតួជា preposition ណា Monday គឺ object បញ្ជាក់ន័យឲ្យគេគឺបញ្ជាក់ន័យឲ្យពាក្យ since នេះបាទតោះណាបងប្អូនបាទទី3គឺ since that he retired from the pugilistic world since that he retired from the pugilistic world មានន័យថាម៉េចបងប្អូន
chắp tăng bị pe nô máu sin đến chắp tăng bị pe nô máu he retired from the pugilistic world quạt nó có lia lè như đứa cô quạt lia lén trên pi popcorn là pugilistic world phải tha pi popcorn chẳng sin nó cái mua thá adverb ná bóng bốn đa tu chỉ adverb ok chẳng vậy có đại biểu quan cho môi nâng ca para sin sự khâm thảo bằng ổn dữ bây giờ gì bị part of speech ở bỏ sin bị miền bay thom thì mũi cứ đa tu chỉ conjunction thì pi đa tu chỉ preposition thì mấy đa tu chỉ adverb nèហើយsin មុខងាររបស់ sin ធំមាន2ដែលដើរតួក្នុង adverb ទី1 adverb plus a type adverb plus a reason សង្ឃឹមថាមេរៀននេះខ្លីតែមានប្រយោជន៍សម្រាប់បងប្អូនអ្នកយកទៅអនុវត្តសិក្សាបាទអូខេបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ